ទីនេះពុទ្ធគយាបច្ចតីចម្លងពីប្រទេសឥណ្ឌាកន្លែងត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហើយអរុណពមេះជារស្មីពីទិសអូពាព្រឹកព្រលឹមថ្មភាពថ្ងៃទី18កក្កដា2024និមន្តទេសចរមើលទីធ្លាឃើញសត្វព្រៀបសត្វបាក់សាមបាក់សីតាមដើមឈើបានចេញហោះហើរយ៉ាងខៀវខ្យាគួរឲ្យពិតពលរមិលមើលហើយស្រស់ស្រាយផ្លូវចិត្តដែលយើងក្រោកភ្ញាក់ឡើងឃើញសត្វដែលរស់នៅមានសុវត្ថិភាពរស់នៅប្រកបដោយសេចក្តីសុខសេចក្តីសុបាយហើយងាកមកផ្នែកខាងកើតនៃបច្ចតដីយើងបានកលេចឃើញឈើណាកុលឈើហើយតាមប្រវត្តិកុលឈើនេះឧបាសិកាកឹមហួងគាត់យកមកពីផ្ទះរបស់គាត់ដែលមិនហ៊ានទុកដាក់នៅផ្ទះដែលមានដើមពោដុះទៅឲ្យមើលញាតិញោមពុទ្ធបរិស័ទមើលឬអត់មានអីច្រើនទេឬហ្នឹងហើយឬទូទូប៉ុន្តែផ្នែកដែលអាចដុះឡើងលើបានគឺថារឹសហ្នឹងវាចាក់ចូលក្នុងឈើហ្នឹងមកឈើហ្នឹងប្រភេទឈើក្លឹមតែអញ្ចឹងវាចាក់ចូលក្នុងក្លឹមវាប្រឹងលូតលាស់ប្រឹងដុះហ្នឹងហើយតាំងពីរដូវខែប្រាំងរហូតដល់រដូវវស្សាយ៉ាងហើយក៏ឧបាសិកាគាត់យកមកទុកដាក់នៅនឹងវត្តហើយមិនដឹងដាក់នៅទីណាអាត្មាក៏ឲ្យយកមកដាក់នៅក្បែរពុទ្ធគយាចិត្តដីចំឡងពីឥណ្ឌាទៅហើយអាចជាសក្ការៈបូជាពុទ្ធបរិស័ទអីជើញមកប៉ុន្តែអ្វីដែលចង់លើកឡើងនិយាយទៅកាន់ពុទ្ធបរិស័ទនោះគឺថាបង្ហាញពីការប្រឹងប្រែងតស៊ូទោះបីឫសនឹងវាតូចហើយវាជាប់នៅនឹងគល់ឈើហើយទៅតែមួយយៈចុងក្រោយដែលយកឈើមកដាក់ទៅមានឫសពីរឫសដែលអាចដែលចោះចូលទៅក្នុងដីហ្នឹងណាហ្នឹងហើយប៉ុន្តែមិនធំទេទូចទូចប៉ុន្តែឫសកៅឫសសំខាន់ហ្នឹងគឺចេញពីគល់ឈើហ្នឹងតែម្ដងនេះគឺជាន័យមួយចង់ឆ្លោះបញ្ចាំងពីជីវិតរបស់មនុស្សយើងដែលជួបនៅឧបសគ្គជួបនៅបញ្ហាតើកាលណាអត់មានចំហូររឹងមាំអត់មានឫសគល់ឫសកៅអត់មានឫសគល់ឫសកៅនៃដើមឈើគឺយើងឃើញហើយនៃត្រង់ប៉ុន្តែឫសគល់ឫសកៅនៃជីវិតរបស់មនុស្សយើងគឺភាពរឹងមាំនៃការតស៊ូបដូរផ្ដាច់ព្យាយាមបានធ្វើឲ្យជីវិតមានភាពជោគជ័យទៅបានមិនខុសពីដើមពោធិ៍ដើម្បីលូតលាស់ឡើងលើទ្រនៅមេសាខាបានតើតែមានឫសកៅឫសគល់ហ្នឹងតបជំហររបស់ខ្លួនគាត់នេះខំចាក់ឫសទៅខាងនោះផងចាក់ទៅក្រោមផងចាក់ទៅចូលនៅក្នុងគល់នៃឈើផងអញ្ចឹងទេសូមឲ្យមនុស្សក្នុងជីវិតរស់នៅទោះបីជួបឧបសគ្គអីជួបបញ្ហាអី
ក្នុងរឿងអីក៏ដោយត្រូវតែមានការតស៊ូនិងមានការលះបង់ប្រឹងប្រែងព្យាយាមឲ្យដល់កម្រិតនិងដល់គោលដៅនឹងអញ្ចឹងទេសូមបន្តសេចក្តីប្រឹងប្រែងព្យាយាមដើម្បីអត្តន័យឬក៏ដើម្បីពុទ្ធប្រហិតនៃជីវិតគ្រប់អង្គគ្រប់គ្នាកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនា